សូមស្វាគមន៍ដល់បងប្អូនទាំងអស់គ្នាដែលបានចូលមកកាន់ណាក់ញូឆាណែលអស់ចាណាស់លោកជំទាវចឹមឆៃលីនលេខមុខក្នុងកម្មវិធីបង្ហាញម៉ូដម៉ាក់ដៃអនៅប្រទេសបារាំងកាលពីពេលថ្មីៗនេះម៉ាក់សម្លៀកបំពាក់បារាំងដៃអបានរៀបចំកម្មវិធីតាំងបង្ហាញម៉ូដសម្លៀកបំពាក់ប្រចាំរដូវកាលថ្មីរបស់ខ្លួនដោយមានការចូលរួមពីតារាល្បីៗលំដាប់អន្តរជាតិជាច្រើនដូចជា ជីស៊ូសមាជិកក្រុមចម្រៀងនារីកូរ៉េ អំពីការចូលរួមកម្មវិធីបង្ហាញម៉ូដរបស់ម៉ាក់ដៃអនៅទីក្រុងប៉ារីសប្រទេសបារាំងនៅលើកាណីអ៊ីនស្តាក្រាមរបស់លោកជំទាវផងដែរដោយការរៀបចំខ្លួនរបស់លោកជំទាវត្រូវបានមហាជនកោតសរសើរមិនដាច់ពីមាត់ឡើយគួររំលឹកថាកាលពីពាក់កណ្ដាលឆ្នាំ2019លោកជំទាវយឹមឆៃលីនបានបង្កឲ្យមានការភ្ញាក់ផ្អើលមួយនៅលើបណ្ដាញសង្គមក៏ព្រោះតែមានព័ត៌មានថា លោកជំទាវបានក្លាយទៅជាស្ត្រីខ្មែរទី1ដែលបានឈានជើងលើកម្រាលព្រំក្រហមក្នុងមហោស្រពភាពយន្តនាទីក្រុងកានប្រទេសបារាំងហៅថាកាណេសហ្វៀមហ្វេស្ទីវ៉លឆ្នាំ2019ពេលនោះអ្នកនាងចនច័ន្ទលក្ខណៈដែលជាប្រធានសមាគមសិល្បៈខ្មែរបានឲ្យដឹងថាលោកជំទាវយឹមឆៃលីនឧត្តមភរិយារបស់ឯកឧត្តមហ៊ុនម៉ានី ជាស្ត្រីខ្មែរដំបូងបង្អស់ដែលត្រូវបានអញ្ជើញចូលរួមក្នុងកម្មវិធីមហោស្រពពិភពលោកនៅទីក្រុងកានឆ្នាំ2019ដែលប្រជុំទៅដោយតារាភាពយន្តតារាបង្ហាញម៉ូដតារាចម្រៀងនិងបុគ្គលដ៏ល្បីល្បាញលំដាប់ពិភពលោកអូនពិតជាមានមោទនភាពចំពោះលោកជំទាវណាស់អ្នកនាងចន់ច័ន្ទលក្ខណាបានបន្តថាលោកជំទាវយឹមឆៃលីនមានទំនាក់ទំនងល្អជាមួយនឹងក្រុមការងារហូលីវូដ ដែលបានចោះមកជួយរឿងការងារមនុស្សធម៌តេតតងទៅនឹងរឿងកុមារដែលរងគ្រោះដោយការបំពានដែលជារឿយៗលោកជំទាវតែងតែជួយដល់ក្មេងស្រីទាំងនោះហើយលោកជំទាវតែងតែជួយដល់កុមារកោថ្លង់ជាច្រើនដូច្នេះលោកជំទាវត្រូវបានក្រុមហ៊ុនហូលីវូដនោះអញ្ជើញលោកជំទាវចូលរួមជាកិត្តិយសក្នុងកម្មវិធីមហោស្រពនៅទីក្រុងកាននាប្រទេសបារាំងប៉ុន្តែលោកជំទាវយឹមឆៃលីន មិនត្រឹមតែមានរូបរាងស្រស់ស្អាតជាម៉ូដែលម្នាក់ទេលោកជំទាវក៏ជាមនុស្សស្រីក្រោយខ្នងការងារសប្បុរសធម៌ជាច្រើនជាពិសេសការចូលរួមក្នុងការងារដើមឈើនិងជួយកុមារទីទ័លជួបទុក្ខលំបាកជាច្រើនតែលោកជំទាវហាក់មិនសូវបង្ហាញប៉ុន្មានឡើយចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ